តើមានអ្វីកើតឡើងបើសិនបើយើងផឹកទឹករកព្រឹកនៅពេលពុះទទេយើងទាំងអស់គ្នាសុទ្ធតែដឹងថាទឹកមានសារៈសំខាន់សម្រាប់ជីវិតប្រចាំថ្ងៃរបស់យើងវាជួយឲ្យយើងមានអារម្មណ៍ល្អស្រស់ស្រាយនិងជួយឲ្យរាងកាយរបស់យើងដំណើរការបានយ៉ាងប្រក្រតីហើយបើតាមការស្រាវជ្រាវបង្ហាញថាទឹកអាចជួយកម្ចាត់ជាតិពុលនៅក្នុងរាងកាយរបស់យើងថែមទៀតផងជួយឲ្យយើងមានសុខភាពល្អនិងធ្វើឲ្យយើងនៅក្មេងថែមទៀតដូច្នេះអ្នកគួរតែញ៉ាំទឹកឲ្យបានមួយកែវនៅពេលពុះទទេពេលក្រោយពីគេងរៀងរាល់ព្រឹកហើយដើម្បីទទួលបានលទ្ធផលកាន់តែប្រសើរបើតាមវេជ្ជបណ្ឌិតគាត់បានណែនាំឲ្យយើងញ៉ាំទឹកក្តៅអ៊ុនៗឲ្យបានមួយកែវនៅពេលព្រឹកប៉ុន្តែអ្នកក៏អាចបន្ថែមទឹកក្រូចឆ្មាបន្តិចជាមួយនឹងទឹកក្តៅអ៊ុនៗបានផងដែរហើយខាងក្រោមនេះយើងនឹងបង្ហាញអំពីអត្ថប្រយោជន៍10យ៉ាងនៃការញ៉ាំទឹកក្តៅអ៊ុនៗ 1. វាជួយកម្ចាត់រោគទល់លាមកបើយើងញ៉ាំទឹកក្តៅអ៊ុនៗនៅពេលពុះទទេជារៀងរាល់ព្រឹកវាអាចជួយឲ្យពោះវៀននិងប្រព័ន្ធរំលាយអាហារដំណើរការបានស្រួលនិងកាត់បន្ថយការហើមពោះនិងជួយកម្ចាត់រោគទល់លាមកបានទៀតផង 2. ជួយដល់ការរំលាយអាហារទឹកក្តៅអ៊ុនៗបានជួយរំញោចក្រពេញរំលាយអាហារឲ្យជួយកិនអាហារក្នុងក្រពះ 3. ជួយព្យាបាលបញ្ហាផ្លូវដង្ហើមនៅពេលដែលអ្នកផឹកទឹកក្តៅអ៊ុនៗវានឹងជួយកម្ចាត់សម្បោរនៅក្នុងរន្ធច្រមុះនិងផ្លូវដង្ហើមនិងអាចកាត់បន្ថយវីរុសឬបាក់តេរីដែលអាចកើតមាននៅក្នុងរន្ធច្រមុះរបស់អ្នក 4. ជួយព្យាបាលការរលាកបំពង់កការរលាកបំពង់កគឺជាជំងឺធម្មតាមួយដែលកើតឡើងនៅពេលដែលយើងផ្ដាសាយឬក៏អាឡែហ្ស៊ីប៉ុន្តែការញ៉ាំទឹកក្តៅអ៊ុនៗវាអាចជួយព្យាបាលជំងឺរលាកបំពង់កបានហើយអ្នកក៏អាចខ្ពុលមាត់ដោយយកទឹកក្តៅអ៊ុនៗលាយជាមួយនឹងអំបិលកន្លះស្លាបព្រាបាយក៏បានដើម្បីព្យាបាលការរលាកបំពង់កបានផងដែរ 5. ជួយបញ្ចេញជាតិពុលពីក្នុងរាងកាយរបស់យើងនៅពេលដែលអ្នកផឹកទឹកក្តៅអ៊ុនៗវានឹងធ្វើឲ្យស្ថានភាពរាងកាយរបស់យើងនឹងកើនឡើងហើយបន្ទាប់មករាងកាយរបស់យើងនឹងចាប់ផ្ដើមបែកញើសនោះជាតិពុលនឹងចេញពីរាងកាយរបស់អ្នកតាមរយៈញើសហើយវាថែមទាំងជួយសម្អាតនិងធ្វើឲ្យស្បែកយើងមានសុខភាពល្អនិងភ្លឺរលោងទៀតផង 6. ជួយសម្រកកាឡូការញ៉ាំទឹកក្តៅអ៊ុនៗអាចជួយសម្រកកាឡូបាននៅពេលដែលយើងញ៉ាំទឹកក្តៅអ៊ុនៗហ្នឹងទៅវានឹងបង្កើនសីតុណ្ហភាពក្នុងរាងកាយរបស់យើងនិងពន្លឿននឹងការរំលាយអាហារដែលជាហេតុធ្វើឲ្យរាងកាយរបស់យើងអាចដុតបំផ្លាញកាឡូរីបានជាច្រើននិងសារធាតុខ្លាញ់ចេញពីរាងកាយរបស់យើង 7. ជួយសម្រួលដល់ដំណើរឈាមរត់ទឹកក្តៅអ៊ុនៗអាចជួយសម្រួលដល់ដំណើរឈាមរត់ទៅកាន់សាច់ដុំនិងសរសៃប្រសាទព្រោះវាជួយបញ្ជូនអុកស៊ីសែននិងសារធាតុចិញ្ចឹមទៅកាន់កោសិកានិងសរីរាង្គបានយ៉ាងល្អ 8. ជួយសម្រួលការឈឺចុកចាប់ពេលមានរដូវការញ៉ាំទឹកក្តៅអ៊ុនៗអាចជួយទប់ស្កាត់ការឈឺចុកចាប់ពេលមានរដូវបានពីព្រោះវាបានជួយសម្រួលសាច់ដុំស្បូវនិងធ្វើឲ្យអ្នកធូរស្រាលអ្នកក៏អាចចាក់ទឹកក្តៅចូលក្នុងដបហើយដាក់ស្អំលើក្បាលពោះរបស់អ្នកក៏បានដើម្បីជួយសម្រួលការហើមពោះបានផងដែរ 9. ជួយឲ្យឆាប់គេងលក់ការញ៉ាំទឹកក្តៅអ៊ុនៗក៏អាចជួយឲ្យអ្នកឆាប់ងងុយគេងបានផងដែរនិងគេងលក់បានយ៉ាងសុខស្រួលហើយមិនធ្វើឲ្យអ្នកឃ្លានអាហារនៅពេលយប់ហើយជំនួសមកវិញនូវអារម្មណ៍ដ៏ស្រស់ស្រាយនៅពេលព្រឹកនៅពេលដែលអ្នកក្រោកពីគេងថែមទៀតផង 10. ជួយពន្យាភាពចាស់ជរារបស់អ្នកការញ៉ាំទឹកក្តៅអ៊ុនៗពិតជាមានសារៈសំខាន់សម្រាប់សុខភាពស្បែកពីព្រោះវាជួយបញ្ចេញជាតិពុលពីក្នុងរាងកាយនិងធ្វើឲ្យស្បែកមានសុខភាពល្អនិងតឹងណែនវាក៏ជួយជួសជុលកោសិកាចាស់ៗនិងបំពេញបន្ថែមកោសិកាថ្មីនៅក្នុងស្បែករបស់យើងផងដែរហើយអ្នកក៏អាចបន្ថែមទឹកក្រូចឆ្មាទៅក្នុងទឹកក្តៅអ៊ុនៗបន្តិចរួចញ៉ាំវាដើម្បីជួយឲ្យការបញ្ចេញជាតិពុលរបស់យើងកាន់តែមានប្រសិទ្ធភាពហើយសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំតែងតែញ៉ាំទឹកក្តៅអ៊ុនៗនៅពេលព្រឹកយ៉ាងតិចក៏មួយកែវដែរបាទគឺខ្ញុំញ៉ាំជារៀងរាល់ព្រឹកហើយខ្ញុំឃើញថាវាមានប្រសិទ្ធភាពមែនណាអញ្ចឹងអ្នកទាំងអស់គ្នាអាចសាកល្បងញ៉ាំទឹកក្តៅអ៊ុនៗនៅពេលព្រឹកទាំងអស់គ្នាបានណាអូខេអញ្ចឹងវីដេអូថ្ងៃនេះខ្ញុំមានការចែករំលែកប៉ុណ្ណឹងអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាពេញចិត្តនៅការធ្វើវីដេអូរបស់ខ្ញុំហើយសូមកុំភ្លេចជួយគាំទ្រផងជួយ like និង subscribe ដើម្បីទទួលបានវីដេអូថ្មីៗជាច្រើនទៀតសូមអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ